ជាស្មាតនៅលើស្មាតហ្វូនទាំងអស់គ្នាបាទចាំមើលតើក្រុមអ្នករបស់កម្ពុជាមានកីឡាករនោះណាខ្លះបាទនេះគឺយើងអត់មិនខែមកតាមពិសេសពីដងនោះទេបាទនេះគឺជាវគ្គដែលយើងសុទ្ធមកទៅនាទីកាត់ទឹកដីយោថាតើក្រុមណាជាអ្នកត្រូវបានសម្រេចលោកពោពោស្ដីសង្គមរបស់លោកថាបបាក់កម្ពុជាបាននោះមិនងាយដូចមកគាត់និយាយនោះទេ ມັນຍັງຕ້ອງການຝືນທີ່ບາດແມ່ນແຕ່ວ່າຕາຍະນາວ່າຢູ່ສົມສາບລາກໍຂອງຄຸນນີ້ວ່າຊິກໍຖືກບານອໍບານອໍວ່າຂໍຢູ່ຍັງບໍ່ມຸກດູຊົນກໍມີອາກາດຖືກບານຕີກົດແຕ່ມື້ທີປະຊັນປະການປະຄຸນນີ້ວ່າຊິກໍຖືກບານອໍໃຫ້ຍັງບານຖືກບານໄດ້ສໍາເລັດແນ່ໄດ້ມີຄຸນສົມບັດຍ້ອນນີ້ເກນີ້ຄືແຕ່ຕົກເພງແລະກໍຊົດມາຕີຕິບານສໍາລັດຄວບຕີປີ ສັງຄົມ100%ເລືອກແກ້ວຕົກແຕ່ລາໄດ້ຕູ້ໃບກວດຄລອດໂອກາດບານຄືມຄົມເມື່ອຈະນາກະດ້ອຍກໍວ່າສັງຄົມແຕ່ກວດຖືບານອໍເນື້ອວຽກຕື່ນະທີ່ກັດທາງໃດນີ້ຕິວ່າຕື່ຈະມັນໄປຄືດອປໍລະມຽນວ່າລຸຊັນກໍປັນຫາໄວ້ເຕັມໃສຫຍັງອາຍກາດຫຼັງສົມໃບມົນ มาทักษาสุดเนี่ยนี่ก็ชื่อนะชื่อบัตรอาชีพมาผมเอาชาวผู้เรียนสุดโจลแล้วเลยดับประมวลมาไว้ปัจจุบันสุดดับประมวลมาแล้วก็มรองนี่มาไว้นี่มาทูเรนไว้ดับมวยแมทบอลกับในโดยเพื่อนนางตี อาจบังจับหรือก็เสลาจับบาลบานโจหรือก็มันโจเสลาช่วยบานหรือก็อาจเสลาโอ้ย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 โอ้
Cô đồ viết Đã ơn cô đồ viết chỉ nẹ toàn Cô đồ viết ai xin ôi cầm chú ta ban xe mà ơn mà Nhiệm tư của hòa ơi Bà ní cư chú ca xin bao cắt sạc đây và bao xin cư cắt sạc đây Ấn đồ viết chú Môi xe mà Tiếp thần à rút xếp chú chú lấy đi nẹ trăm tí Tao gặp nô bát mà Môi xe mà À lâu khăn Nẹ trăm tí rồi bác Campuchia Cao sốc thầy là Bà xùm lăng mưa bà Chú áo bà mưa bà trăm trâu Bà chân gà lấy nà quạt đăng Chân gà đăng chô gà đăng Để đăng tiền chân Bà lấy bàm pi Bà rồi bà phu mưa bà chú nẹ toát Hà lâu lưu ở nhà gà đá Cái xa xa lát kia chứ anh Ôi, bèo xa Pi Bèo xa lưu rồi Ô hà À, chống đáy tí chè Bà lên bàm pi bà kia bà thư bà nhà lò Bà pi mùi sân Bà là mô Muslim Nhưng cái tí bao rồi bó hông phùm mì hay cứ toàn bà lưu tặng hông Bà bơ tư cả lấy nhà lại chạp tí bình bạc nó khá hẳn chỗ nàn tí bà lưu ấy tờ rơ Trong tiệt tờ rơ hiêng tiệt chân nẹ chạm tí Cất tí bình bạc trúc hông Bà toàn tí cho nó chạm nhàng tí nì Bà là mô thêm chút Ê Ôi bà chút cái lấy nì Chút bạch ràng cháu là mà chơi nè Nè trăm tí của bà cái tiết và lôi mấy trăm cháu À lỡ Tập khang phút mía Mà tha tí đây Ồ à, cắt bà mặc rương tật cửa mà mặc khang thì chô lòng tí đẹp lòng Bà tí xe mà Bà lên mà phê Rồi bà phút mía Bà xông bọc ôn chú ốc ốc xa thô Campuchia có phương tự trìm mà không có cả chính là mệt đáy Xong ra đây
កៅសុកសិលាប្រឹងឡើងចុះចុះខោខោមកថ្ងៃនេះចាប់ឲ្យបានណាអូកន្លែងនឹងទៀតបាទបៃបាទរត់ទៅខាងខាងស្ដាំដដែលដដែលបាទបាទចុះ3 2សិនខាងកម្ពុជាបាទកីឡាករមកវិសិតលោកភេសត្រាបាទគ្រូបកូលគ្រូជំនួយបាទសុខភ័យទៅបាទគ្រូជំនួយគាត់ថ្ងៃ13បានវិលមកវិញយើងគាត់បានមកនិយាយបាល់ Bundesliga វិញអាឡេមកវិសិតអាចរកគ្រាប់ទី3ឲ្យកម្ពុជាបានឬអត់ធានារចូលចូលអាឡេអាចជួយបានដល់ការរបស់ចាស់មកវិសិតទៅខាងណាចេះមកគ្រាប់នេះមកវិសិតចូលអូយបីគ្រាប់របស់កម្ពុជាចង់ដាច់ចង់ដាច់ហ្គោលណាចង់ដាច់តារាងគឺមិនកុំចាហើណា3ស្មើបាទចាំមើលបោះសិនជាកន្លែងនេះផ្លត់កៅសុខសាលាអាចចាប់បានលឿនក្តីសង្ឃឹមរបស់យើងគឺមានច្រើនមែនតើកៅសុខសាលាគាត់ថាម្ដងនេះទៅខាងណាតាមរងចាប់ឲ្យបានមើលបីគ្រាប់ហើយលេខ5ខ្សែការពារនៅកំពង់ធំបាទជូនទៅទៅលឿនចុះអូសាលាសាលាត្រៀមឲ្យបានល្អជាទីបំផុតចូលរត់ចុះអេយកតាញ់ហា4គ្រាប់បាទកន្លែងនេះគឺប៉ះប៉ះដៃបន្តិចដែរបាទប៉ះដៃបន្តិចដែរបាទតែទីបំផុតបាន4បាទ4 3តែយើងទៅសល់ពុំបាន3គ្រាប់ទេ4ឥឡូវសេតរកសិបយានអ្នកទាត់គ្រាប់ទី4ឲ្យកម្ពុជាបាទទឹកមុខលោកគ្រូជំនួយបាទឥឡូវបាទតានេះចេញមកជើងឆ្វេងទេបាទអាចបានគ្រាប់ទី4គ្រាប់ទី4កាត់ឡើងអរេគូខ្ញុំខ្ញុំឲ្យភ័យចំពោះអូយបាទសុតច្បាស់មែនតើសុតច្បាស់ណាមិនឡូតទេបាទបាច់ឡូតទេបាទបាល់ទៅជ្រុងហ្នឹងហើយបាទឥឡូវសាលាសុំធ្វើក្របទី4សាលាប៉ះដៃបន្តិចណាចឹងសាលាអាចស្គាល់ចិត្តបាល់ហើយឥឡូវកំពុងតែរំលឹកនឹកគុណដល់គ្រូអាចារ្យគ្រូបាត់ជាយសុំជួយបាត់អត់ចិត្តបាទលេខ10បាទកីឡាករបាទមានឈ្មោះថាវិនណាងតុនវិនណាងតុនកីឡាករបំរុងទេឥឡូវកន្លែងនេះសាលាដែលគាត់ដឹងច្បាស់បាល់កទេបាល់មួយហើយឥឡូវសាលាសូមឲ្យសាលាចាប់បានកន្លែងមួយអូយបាទអត់នៅទេបាទគ្រាប់ទី5កន្លែងនេះបើសិនជាយើងទុតអត់ចូលមានន័យថាត្រូវបានបញ្ចប់បាទតែបើយើងចូលបន្ថែមខែម្នាក់មកខាងទៀតខាងម្នាក់មកខាងទៀតម្នាក់មកខាងបើមិនជាលទ្ធផលនៅទៅដដែលទៀតខែម្នាក់មកខាងទៀតម្នាក់មកខាងទៀតតែបើលទ្ធផលប្រែប្រួលមិនមានចូលអត់ចូលត្រូវបញ្ចប់ទាំងនោះតែអត់ចូលនេះទៀតឯងថាទៀតនឹងទៅទូបានជ័យជម្នះដល់ទៅចូលហើយកីឡាករបានកែសុភ័យកីឡាករសុភ័យណាចូលខ្ញុំថាមកក្របនេះគឺយើងតាមបានស្មើ5ទល់5អលការរបស់កែសុភ័យអត់មានអីបបាក់នៅក្នុងការសុទ្ធទេកៅសុខពេជ្រចុះដល់កោអាមិនទៅកៅសុខពេជ្រមានមកអើយមានមកអូបាទនៅឡាកៅសុខពេជ្រអ្នកប៉ុណ្ណាគេបាច់ពេញ Facebook នេះអាបាទទីបំផុតមកគឺយើងមិនអាចទទួលបាល់មកក្របចំក្រោយដល់បាល់ពេលនាទីកាត់ទឹកដីបាទចឹងការទៅពេលមកគាត់ពាត់ទៅគឺបាក់បកគោទីបាល់កន្លែងនេះបាទគាត់ចង់គេថាគេងពេកគាត់ថាគេងបាទយកមុំ90ទៅទីបំផុតមកគឺ90ពេកមកគាត់ពុតមិនចូលទេបាទចឹងកម្ពុជារបស់យើងមកគឺបានត្រឹមចំណាត់ថ្នាក់លេខ4វិញទីមកកាន់បាទអាគេឋានវិញបាទយ៉ាងណានោះបាទគឺយើងខ្ញុំទាំងអស់គ្នាបាទទូទាំងព្រះរាជាណាចក្រកម្ពុជាពុតជាមានមោទនភាពយ៉ាងក្រៃលែងបាទចំពោះក្រុមបាល់ទាត់ព្រះរាជកម្ពុជាឈុតអាយុក្រោម22ឆ្នាំដែលបានធ្វើឲ្យកម្ពុជាចាទុកជាប្រវត្តិសាស្ត្រថាកម្ពុជាបានបង្ហាញនូវការលេងយ៉ាងល្អឥតខ្ចោះបាទនេះភាពសោកស្ដាយរបស់កៅសុភេង
បាទដែលគាត់មិនគូណាគាត់ទុតគាត់នេះគឺអ្វីដែលគាត់គាត់មានវិបត្តិសារីក៏គាត់ទុតចិត្តទុតឡើងខ្លួនឯងតែប៉ុណ្ណោះទេក៏ប៉ុន្តែសម្រាប់យើងខ្ញុំទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងគឺអត់មានអីអស្ចារ្យទេបាទនេះគឺជារឿងកីឡាកីឡាគឺតែងតែមានឈ្នះហើយនឹងចាញ់ហើយមួយទៀតមានស្មើបាទក៏ប៉ុន្តែមកដល់វគ្គបដិប្រាជ្ញនេះគឺហាមដាច់ខាតឲ្យមានស្មើទេគឺមានតែអ្នកឈ្នះហើយនិងអ្នកចាញ់បាទសូមបងប្អូនមកគឺខិតខំប្រឹងប្រែងបន្តទៅទៀតបាទគឺយើងនៅមានឱកាសច្រើនមែនទែនដូចជាអុយអាយុក្រោម19ឆ្នាំគឺយើងកំពុងតែធ្វើដំណើរទៅកាន់វគ្គចុងក្រោយជុំចុងក្រោយវគ្គ16ក្រុមហើយតែយើងលេងនៅក្នុងប្រទេសអូបាគីស្ថាននៅឆ្នាំ2020ប្រមុខមកកើតប្រទេសដែលគឺគាត់អាអន់ប្រព័ន្ធចិត្តខ្លួនឯងហើយយើងឃើញលោកគ្រូភ្លីងតាម៉ាស់ជាយាមកទៅលើគាំទ្រទាំងលោកថ្នាក់នាំក្រុមបាទជាយាផ្ដល់កម្លាំងចិត្តពីការពិតសុខភេងជាយាមតាំងពីដើមតង់រហូតដល់ចុងតង់ហើយគាត់បាទពេលទីគាត់គាត់នឹងដំណងឲ្យមកបានជោគជ័យដែរប៉ុន្តែនេះជាតែរឿងដែលវាអាចកើតឡើងគ្រប់ពេលទាំងអស់បាទលោកសុយវិជការបើកុំខាឡើយយើងកម្រិតប៉ុណ្ណេះបើសុំបីកលេចទៅមើលតារាពិភពលោកលីអាណាមេស៊ីរ៉ូណាល់ដូឬក៏ដាវីតបេកខាំនៅដាវីតបេកខាំគាត់ជំនាញខាងហ្វុតបាល់បែបនេះបាទព្រីគីតកើតទីបំផុតគាត់បានចាប់ពលមានដែរបាទនេះគឺជារឿងពិតហើយយ៉ាងណាបើក៏យើងសូមគាត់ទៅតាមចំពោះបកលាករបស់យើងអស់គឺលោកខំគាត់គាត់ខំប្រឹងប្រែងមែនទែនពេលទីប្រទេសនោះគឺប្រមុខនាំប្រព័ន្ធដោយជាស្ថាប័នចំពោះផ្សេងៗទីទឹកក្លឹបទាំងអស់ទឹករបស់បាក់ស្វាត់ក្នុងប្រទេសជាចក្រភពទាំងអស់ក្លឹបគុំគុំក៏ដូចជាធ្វើទៅតាមបណ្ដាខេត្តបានជួយបណ្ដុះបណ្ដាលស្មារតីយុវជនកម្ពុជាដើម្បីឲ្យយើងមាន